Cambodia coi đôi Hong Kong vậy. Fake Hong Kong. Mình xua bên bật mặt tinh traveler ngọt đi và hay này đi đá gửi và lặng rong do thì adventure with ổ hơi gửi nhóm mò thật xa ion muối gửi nhóm này đi nhóm mờ mờ con hơi nhóm mờ mình ai anh tí hay tàn thánh lặng này đi cứ mẹ tham mờ tạc con hơi đi nhùa with ổ ấy đấy thì đấy mẹ mình tập anh ấy nhóm mình mình plan vậy nên còn nè chăm mờ vì mờ con chóc nhóm chân tới nhóm hai nhóm thử tới nè thì chăm đẹp lên tam gọi nhóm châu được nông dân. Là những tinh sự bọn đi ban ấy sự bọn đi modern du lịch những chọn bơ hay là lời đi máu cứ cái máu mà đấy pin phải bốn thì máu cái bốn hay những lời cũng là quay xa với những bơ đâu có thì em giờ thì đỡ pin là mình châu mà đi mà những châu mà những vậy tinh của châu không được ghé đâu những kho trong ra thì chắc nhờ những tranh mình đang muốn vậy tha như đang bị mấy chơi ở lên những tranh to toàn thời tân an thì ok những chung nên là cũng cái những mười chọn. Yes, đây ngọc này là ini màu buôn xa sấp nhưng trên mưa con đang vinh hái hương modern blue nắng việt từ nắng đạp cho những mọi bảy lỗ mưa khăng lỗ mưa thoáng ấy việt chọn thời sạch hưởng những khăng á mưa đó chọn nhóm tám vậy xưa riêng món vậy lên sao chứ đó mưa đó ấy lại ra nhóm ắt tôi chất mì ăn nữa lại con ở xa ấy việt mình được chờ anh phi nhưng rồi băng ta hưởng năng kinh vi tranh vui cái thằng ông mình đã mơ đập pin nhưng từ đó mai song hai nhưng làm quên hay kê mà cuồng cuối đây nhưng mà trôi chất mơ pin nhìn nhảy chẳng thấy nhưng mà trôi chất rồi nhưng chưa được biết là ngập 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 nên là lỡ nấy nhưng mà tranh vì khéo nhưng mà từ từ hàng mới rồi từ vô khi nhưng mà nhầm năng từ chi tu liền từ một liền nhưng mà tài chi thế đây là làm khám tranh vì năng tới nhưng từ hàng từ vô cái này dần chân nhà chung nơi hang đó. Thế vậy tha lại rồi nhưng mà đó hang ấy rồi nè chạy mưa con tí mà chạm vô này ở này sầm bô là ra tu ai cái đồ nhóm nó nằm bắt một con chưa cái đời là mà vô con chỉ tu li nơi một liền ngọt cái ấy mấy cái mưa con mà này ấy cái đó cái đồ hiện vậy nó lươn lươn ấy ăn miếng ấy vậy sợ mà ta từ mình ai chứng hiện yên yên á đi ra bây giờ đang nào bên kia thì liên sau chợ là bên tana từ vậy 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 kim mưa chợ trôi mà yên mòn rồi chứ mà làm ta yên mòn bây giờ từ anh vậy chợ là lấy đồng máu bên kia nghe nói ô đang nghiệp ban sập đẩy chứng muốn á mẹ mưa chưa hả mai đi sân sân sóc trăm thì pi trời ma say nam đánh wow. À chẳng làm tươi nam đánh chết chẳng lời hơi khăn mơ bị trương khóc khô trương mơ bị chết á trời má nè khóc rí tại mốc ọt khóc rí mốc ọt được ọt khóc khô xong mốc ọt khóc khô mỗi bạn này. Bông thì hát tuốt nó cái chi mà chơi mà chơi. Bông lên khóm, bông mình đẹp đam pon. Mình sang khóm đi à? Chơi từ khóm bật đam tới từ đó chơi nhập mồ luôn. Thôi từ chăm tuốt mau mẹ. Tuốt nơi khóm nó chăm. Nơi miên sẹo rồi. Dạ, ta khó chăm ha đo mau bật chân chơi. Phải chứ mau mà đây. Mau chơi một tuốt mau. Còn muối bông đo lưỡi bông tập tơi. Muối nó đây chân chăm hơn thôi. Mẹ, đi xây ở đây. Dạ. Là đi mau trầm muối ấy nhưng mà không là mình lười tuột này ấy không muối nhưng mà đó lười tuột này ấy là mà đi lược tìm muối nhưng mà chỉ tuột năng ấy nhưng chưa đã nhạc lá có là toàn mắn qua ra cái chỉ tuột nơi một lấy nó mới được nhóm nhóm nâng pinh tăng bị cá nó mới tay nhưng mà đã chỉ tuột đã chơi tay là ngày đi mà làm ta để ô chấm mẹ làm ta để ô cái năng để ô có cái tham mà chỉ tuột đa lên mà hai cô ba trong sập ra chẳng hạn đâu ta không mọi than đừng pin kê đái ở đây bán for à đồ chỉ chỉ tuột cái lỗ miền là kê nè mau khai mọi còn trong mình đi gần xuôi dương xuôi thế dương chỉ tuột mấy dương đăng giống người mà bà đây chứ ngày đi mà chỉ ở sport luôn này đang còn hai ông đăng thà là mấy giờ lấy cùng 100 đo mau trên tiếp mình tuột cái chân nhà lớn tuổi trăm người dân
ហើយថ្ងៃនេះមិនខ្ញុំមកម្នាក់ឯងខ្ញុំចេញមើលកូនវិញមិញមើលកូនវិញដូចកូនឆាបហ្នឹងឯណាអត់បានសំដីសោះអត់ទៅចោលជាងហ្នឹងខ្លាប់លើលាក់លើទឹកលើធ្លាក់ទឹកលើមកមើលកូនវិញម្នាក់ឯងបានសំដីបើមានគ្នាឥឡូវមានគ្នាទេវិញគាត់វិញបានសំដីទេទឹកគាត់ទៅទឹកឯងវិញវាយវាយមកលាក់លើទឹកទៅងើបមកវិញខ្ញុំមកវាយប្រាប់នេះនេះតាមខាន់ហើយអូទូកអគុយមាននំមានអីចឹងទៅយើងមកអគុយលេងឈៀលមើលទៅស្បៀបមួយទៅណាសុបាយនេះឥឡូវទូកទូកគេចេញណាទៅហើយទូកគេចេញណាហើយចាំមើលចាំដល់ជីពាក់ដាតលេងថតយូនៅវត្តលេសុខម៉ែមើលនៅសុខម៉ែមានឯងគាត់ទីទូកមុនមកបាត់ធ្លាប់មកទីម៉ានឡងហើយទី3ដងទៅលើនេះអូឡាពីទូកអឺអត់ទូកដល់ខាងទឹកហើយនឹងបីអត់គាត់ទៀតមានអីទេមានរ៉ាំអីអត់មានរ៉ាំមានចង្កួតមកយ៉ាងចង្កួតមកដៃលាក់ទឹកលើហ៎ហ្វាក្រាស់ហើយពីទូកមុនមកអត់ដល់មួយទី1ទៅទី1នេះឡាពីទូកអានេះអូអត់ត្រប់ទេដល់ទី1មើលមុខវាអាយុវាក្មេងណាមុខចាស់ចុយមកអាយុបងខ្ញុំទេមុខចាស់ខ្ញុំនេះអត់ជាតិនេះខ្យល់តិចតែជីទៅអស់តាមខាងព័ន្ធទេមនុស្សម្នាក់ហើយខ្ញុំមិនដឹងថាជីដល់ណាបែរជីទៅដល់អីសត្វទៅដល់ណាទាំងនេះណាហើយម៉ោងនេះម៉ោងគឺ6ម៉ោងប៉ះហ្នឹងថ្ងៃវាលេចតែបើជីមកយើងលឿនទីហ្នឹងក៏ល្អដែរមើលថ្ងៃលេចពួកខ្ញុំវាងជួលប៉ះហ្នឹងវាផុតថ្ងៃលេចប៉ះហ្នឹងតែដាក់យកតែមិននេះតែហ្នឹងផុតវាណាត់ខ្លាំងនេះមានអមា fresh មែនណាថាស្រីទីទៅទូកនេះផុតទីដាត់ខំនេះហ្នឹងអឺធំអ្នកណាធំគាត់សុខាឆ្នៃសុខាទៅគាត់បោត្រឡប់ទៅវិញឯងតែមើលទៅស្គៀមអាយុទាគួយដូចទៅហុងកុងពេកហុងកុងខំស្រីខំស្រីណាអារម្មណ៍ណោមែនណាឲ្យស្រួលគាត់ស្ថានមកខ្ញុំណាជាតិត្រីមួយតែម្ដងបងប្អូនយាយទៅអូទៅស្គៀមកប់ស្រីមកយារ៉ាអូខ្ញុំនិយាយមែនថាវីដេអូខ្ញុំទៅឆ្នេរបុយតាប្រាំងថ្ងៃទី1ហ្នឹងនិយាយទៅវីដេអូហ្នឹងខ្ញុំមិនដឹងស្មានថាវាបានណាការគ្រប់គ្រងច្រើនពីអ្នកអស់នេះមែនខ្ញុំមិនដឹងថាបានការគ្រប់គ្រងបានវីយូបានដល់ 75k ហើយ share បាន 200 share ជាងខ្ញុំមិនដឹងស្មានថាវីដេអូនេះធ្វើឲ្យអ្នកអស់នេះថាចូលចិត្តមែនទេអញ្ចឹងរាល់ដល់ថាវីដេអូខ្ញុំផុសបាន share បានឡាយច្រើនហ្នឹងគឺជាអ្វីដែលថាអ្នកធ្វើវីដេអូខ្ញុំចង់បានហើយគឺខ្ញុំវិជាដូចថាវិជាឆ្នាំកម្លាំងចិត្តមួយសម្រាប់ខ្ញុំអញ្ចឹងណាយេខ្ញុំអរគុណអ្នកទាំងអស់គ្នាមែនទែនដែលបាន support ខ្ញុំនៅវីដេអូនេះអញ្ចឹងខ្ញុំកំតាអ្នកទាំងអស់គ្នានៅបន្ត support ខ្ញុំនៅវីដេអូក្រោយៗទៀតហើយខ្ញុំនឹងព្យាយាមផ្តិតយកទៅកន្លែងដែលថ្មីថ្មីដែលអ្នកទាំងអស់គ្នាសូមស្គាល់នឹងវីដេអូដែលប្លែកប្លែកឲ្យអ្នកទាំងអស់គ្នាមើលនិយាយទៀតថាទេសភាពក្រោយខ្ញុំកប់ free មែនទេយេឥឡូវពួកយើងចេញពីជីកទូកហើយឥឡូវម៉ោងប៉ុន្មានឯងម៉ោងប៉ុន្មានឯង6:37 6:37យើងចេញជីកទូកហើយលើពងឡើងទៅលើវិញទៅប្រឡងនេះអត់ទាន់ត្រឹមចប់តែប៉ុណ្្នឹងឯងណានៅមានតតទេកុំតតអាតវីដេអូអីត្រូវទៅណាត្រូវឯងបោទៅហើយត្រូវតែនៅនិយាយថានៅប្រូសម្លាប់ទេប្រូសម្លាប់ស្អីឯណាគេទៅនិយាយថា project vlog ថ្ងៃនេះឲ្យចាំគឺខ្ញុំចង់ធ្វើវីដេអូដល់លេងនឹងពេញពេលយប់ចឹងណាថាពេលយប់នឹងពេញកន្លែងណាសបាយខ្លះអត់លុយតិចតែចំណាយលុយអត់តិចបំផុតចង់នៅពេញមែនសបាយទៅនៅស៊ីមេឌៀមឯងពេញនឹងសបាយណាស់ហើយចឹងខ្ញុំចង់ធ្វើវីដេអូថាដល់លេងនៅពេញហើយចំណាយលុយអត់តិចហើយខ្ញុំចេញនេះទៅខ្ញុំទៅផ្ទះមួយទឹកឯងមកស្ទូកិនដល់ម៉ោង9ជាងយប់បានខ្ញុំចេញបន្តវីដេអូ
ក្លឹបដើរលេងនៅពេញទៀតអូឡើងដល់លើហត់ហើយណាមួយនិយាយទៅវីដេអូខ្ញុំចង់ធ្វើនេះតែណាឲ្យអ្នកថាគាត់និយាយទៅនៅពេញបាទអ្នកគាត់នៅពេញសម្រាប់គាត់អត់ចូលចិត្តមើលអតិកថាវាតាតែសាំតែខ្ញុំចង់ធ្វើអ្នកថាគាត់នៅខេតនៅអីណាគាត់អត់ទាន់មកលេងពេញគាត់ណាថតវីដេអូរីកមែនផ្លេសអីដូចផ្លេសនឹងកន្លែងអីទៅជួយឲ្យគាត់ដើរលេងណាចំណាយលុយអស់តិចនៅពេញពេលយប់ពេលអីចឹងណាចេញមិនដឹងទៅផ្ទះសិនទៅផ្ទះឲ្យដល់ម៉ោង9ជាងចាំនាងខ្ញុំដូចជាបងប្រាដឺនេះឲ្យគាត់ចេញទៅការបានទៅយកគាត់យើងតបេសកកម្មដើរលេងពេលយប់ដល់ចំណាយលុយតិចរបស់ពួកយើងនៅតាមក្រោយទៀតឥឡូវនេះខ្ញុំងូតទឹកហើយខ្ញុំអីហើយខ្ញុំចាញ់មកវិញហើយម៉ោងឥឡូវដល់តាមណៅ4:02ខ្ញុំចាញ់ងូតទឹកទេហើយខ្ញុំមកដល់ហាងនៅកន្លែងធ្វើការខ្ញុំវិញកុំតែចាំគ្នាយកគ្នាហើយ plan ថ្ងៃនេះគឺថា plan ដំបូងគេបន្ទាប់ពីជីកទូកនេះហើយគឺត្រូវទៅញ៉ាំបាយញ៉ាំបាយនៅសូយ៉ាមកបាយមកកំបងគឺបាយកន្លែងតម្លៃវាទូថ្លៃដែរទេចឹងចាំជួបខ្ញុំនៅកន្លែងញ៉ាំបាយនឹងតំណងទៅអើយយាយមើលមើលខោទៅជួយមកដើរលេងយប់នឹងដូវខោណែឲ្យទាយហ្មងណែទាយហ្មងខប់ខប់ទាយទាយហ្មងទាយហ្មង50ដុល្លារ50ដុល្លារដកសូនចេញ5រៀលខ្ញុំអ្នកទិញឲ្យបង្កក5តបានមកគាត់50ដល់50អើជួយយាយបានសាវនឹងត្រូវជួឡើងដើមជើងដូចស្វាណាអីគាត់ថាគាត់ពាក់ជួមកក្រោមពី50ទៅ50ហ៎វីដេអូ50និយាយរំទៅអ្នកលំដាប់ដាប់គេមិនដែរអន់ទេយោមើលវីដេអូហ្នឹងមើលវីដេអូប្រែណាស់ហ្នឹងយោលេងហើយនេះដាក់ខាន់មើលម្ហូបអីហ្នឹងឆាបសាច់គោឆែតអឺច្រើនមែនដល់ទីអីទេឆាកណ្ដាលវិគូមកអឺនិយាយទៅអ្នកនាងឥឡូវនេះខ្ញុំមកដល់កន្លែងដែរញ៉ាំបាយអីអីថាទៅសូយ៉ាមនហូបម៉ងអានេះហូបបាយដែលខ្ញុំកំងមកគឺឆាកណ្ដាលវិគូតាមអាចារ្យទេហើយបាយ3បាត់ទៅនេះមានគោឆ្មាគោយីទាំងទៅពួកខ្ញុំអត់សូវធានណាអញ្ចឹងហៅយកតាមអាចារ្យបានឲ្យចេះញ៉ាំលេងលេងនេះកុំឲ្យតែឡើងតិចខ្វាយឃ្លានអញ្ចឹងណាប៉ិននេះកាក់ហិលគាត់ធ្វើដូចមែនតែនហ្នឹងកាក់ហិលសោះហ្នឹងខ្ញុំទីមិនដឹងហិលទេបាទតែខ្ញុំអត់ហើយបន្តិចកាក់ហើយខ្ញុំឲ្យទីវិកគូជ្រក់ស្ទីងនៅកបានទេយល់ទេយ៉ាឡើយខ្ញុំញ៉ាំបាយហើយជិះទៅខ្ញុំប្រាប់មកថាអីខ្ញុំចង់ដើរលេងយប់ទៀតទៅខ្ញុំធ្វើការម៉ោង1ថ្ងៃចូលម៉ោងអាចចូលម៉ោង1ចេញម៉ោង9ហើយត្រីមកអាយុពេលហើយបាក់ឡើងពីម៉ោង7មក10ខ្ញុំមានត្រីមកសាំងទឹកអញ្ចឹងណាអញ្ចឹងទៅបានមូលហើយខ្ញុំចង់ដាល់លីយុបហើយដាល់លីយុបដូចហ្នឹងអីវាទៅវាតិចឲ្យបាត់ស្ទះចរាចរណ៍យឺឬខ្ញុំមកជិះញ៉ៃឲ្យទៅពេលទីទៅវាតិចខ្លួនឲ្យថាយើងអាចព្រីស្តាយបែបជីវតោដាល់លីមិនក៏បានណាពេលទៅជាប់ញ៉ាំបាយឲ្យអស់មិញម្ហូបមិញនឹងគិតលុយអស់អាណត្តិម្ហូប1បាយ4ស្ទីង1ទឹកសុទ្ធ1អស់ដល់13,000ទេគេទៅគូថ្លៃមែនវិញណាយតែអស់តែ13,000ទេ3នាក់យើងចែកមើលទៅអស់ប្រហែលនេះអស់តែប្រហែលហ្នឹងម្នាក់6,000ឯងហ្នឹង3នាក់អ្នក1,000ទៅថោកមែនតែពេលទៅហើយចេញពីឯងពួកខ្ញុំមកឯជាម៉ោង10ខ្លះហ្នឹងឥឡូវម៉ោង16 10ទីហេខ្ញុំមកតាន់ទៅជិះនេះត្រូវទៅក្លឹបទៀតខ្ញុំចូលក្លឹបលេងអញ្ចឹងហើយតែចាប់តែម៉ោង10កន្លះមកគេបើកក្លឹបហ្នឹងហ៎មិនបើកគេបើកយូរទេតែស្មានហ្នឹងគាត់ទៅវត្តលើអញ្ចឹងត្រូវចាំតដល់ម៉ោង10កន្លះបានពួកខ្ញុំជិះទៅអញ្ចឹងចេញពីញ៉ាំបាយនេះហើយអាចប្រហែលជាត្រូវអង្គុយលេង
មានឯករាជ្យឬក៏ត្រូវខាងអីមិនដឹងទេចាំមើលញ៉ាំបាយហើយចាស់ស្ដាយទៅទៅណាលើហេស្នេហ៍អស់គ្នាឥឡូវនេះម៉ោង 11:46 នាទីដឹងនៅណាអត់បឹងបងខ្ញុំអត់ប្រាប់គាត់ដឹងណាថាឥឡូវខ្ញុំនៅវត្តបន្ទប់ចុយមកអត់គួយស្បែកអីណាអង្គុយមកគួយគួយបាក់ទឿយបញ្ញាទេត្រូវបងគួយគួយអាខ្ទឿយញ៉ែថ្ងៃស្អាតហ្នឹងបោបាក់ទឿយសុំផ្លាញ់ថ្ងៃផ្លាញ់អត់ទៅថៃរឺហ្នឹងណាក៏ដល់ស្អីស៊ីកដល់គួយគួយលេងសិនដល់ម៉ោង 2:10 បានចូលក្លឹបយើងចូលម៉ោង 2:10 ទៅមនុស្សច្រើនចូលដល់យើងរួមលេងសប្បាយអស់គ្នាបងអើយនិយាយថាវត្តទុំមកឲ្យម៉ោងមើលម៉ោង 7:10 ឯងមនុស្សនឹងអង្គុយព្រៀតពេញដល់មើលអូចាំមនុស្សម៉ោង 7:10 ឯណាអង្គុយច្រើននេះណាសបោអង្គេសបោគឺអាញាស៊ីស៊ី3ណាហ្មងស៊ី3ស៊ី2សបោចុយមកយកឡើងមើលបាយភ្នែកនឹងធ្លាប់ដាក់មកអង្គុយហ្នឹងវាមកអង្គុយមកអង្គុយញ៉ែយើងអង្គុយចិត្តយើងអង្គុយចិត្តបងអង្គុយយ៉ាងនេះឯងមកអង្គុយចិត្តយើងពេលនេះខ្ញុំធ្វើខ្ទើយដែរធ្វើខ្ទើយរត់ចេញអស់ទៅខ្ញុំសមាជខ្ញុំគ្រាវានិយាយថាខ្ញុំមកយូរមកមកតំឃើញនេះមាន Wi-Fi នេះនេះ Wi-Fi នេះអត់ដឹងលេងម៉េតែខាងនេះមានព្រីសាដាច់ប្រាស់ដាច់យប់ឯងដឹងតណានៅមានដោយសារលេងអែមអឺនិយាយទៅក្លឹបចង់ចូលយប់ហ្នឹងនៅចិត្តហ្នឹងដែរនៅចិត្តវត្តលង្កាមានឯងហ្នឹងក្លឹបនេះឈ្មោះក្លឹបលឹមក្លឹបហ្នឹងវាថាក្លឹបបរទេសទេវាមិនក្លឹបខ្មែរយើងដែរកន្លែងនេះក៏វាទូថ្លៃដែរបងណាត្រឹមណាស់តែគាត់ថាអត់ចូលចិត្តផ្សាយប្រៃចូលគឺទៅកន្លែងនេះវិញបាត់ទេភាសាកន្លែងហ្នឹងវារឿង smoking រឿងអីហ្នឹងគឺវា public ហ្មងវាអត់នេះគាត់ណាចូលទៅអញ្ចឹងក្អោបអីចឹងដល់បីចេញទៅវិញមកហើយហិតអាវធំទៅប្រៃធំប្រៃហើយសក់អីមិនដៃធំតទៅផ្ទះវិញចម្រះខ្លួនចេញអីមកស្អាតហ្នឹងក៏បានវាក្រអូបវិញហ៎ចឹងកន្លែងហ្នឹងវាចឹងអណាបៀហ្នឹងនិយាយហ្នឹងចាំមើលខ្ញុំចូលទៅខ្ញុំថតឲ្យមើលឥឡូវមិនចាំនិយាយច្រើននិយាយតែប៉ុណ្្នឹងសិនមកណាចាំចូលហ្នឹងចាំថតឲ្យមើលតាមហ្នឹងគឺថាវាមិនអីមិនចឹងណាhours later hey ស្អីអស់គ្នាឥឡូវនេះគេមើលថាម៉ោងម៉េចតែម៉ោង 8:04 យប់ហ្នឹងចាប់តិចដូចសាប់ឲ្យមើលម៉ោង 1:28 នាទីតែចេញក្លឹបមកខ្ញុំមិនដែរចូលក្លឹបថ្ងៃណាថ្ងៃណាដែរចូលក្លឹបណាស្អត់សុបាយថ្ងៃនេះហើយឬក្លឹបខ្ញុំចូលហ្នឹងខ្ញុំចូលអត់ដងសុបាយបណ្ណាថ្ងៃនេះលក់សបត់លក់អីទៅមើលទៅម៉ែចូលឲ្យជួបសក្ដីមើលទៅអើយអត់សិនសบายទេយីមែនចូលអត់ដងសบายណាអត់ទេកន្លែងនេះតាមណាវាលក់ដល់ពេលណា DJ ណាមកសុកក្រៅមកវាលក់សបត់ឯងសបត់វា1.5វាហើយយើងអាចដួលអាចដោបានវាមកក្រៅមកវិញឬខុកថែលបានមកវិញហើយណាហើយបើថ្ងៃធម្មតាអត់មានលក់សបត់លក់អីវាលក់ប៊ីយ៉ាវាអាក្រៅធំធំមកអត់ធំណាស់មកកែដល់10000យើងអាចតែញ៉ាំទៅចូលទៅហើយយើងទៅ4នាក់ផឹក2នាក់ក៏បាន3នាក់ក៏បានហើយសំគេថាយើងទៅគ្នាច្រើនយើងផឹកដៃទៅទេវិញដៃទៅទេវាកាក់លើកាត់ម្នាក់កែវទៅហើយឡើយនេះពងនៅ Independent Movement ឯងគួយលេងមកស្ទុះសិនតិចទៀតបានទៅផ្ទះវិញតោះបងប្អូនមកកំពុងមើលស្វាលេងប៉ាហីបាទអូស្វាលេងប៉ាហីបាទអូអូគួតលើគួតលើស្វាស្វាលេងប៉ាហីគួតលើនេះសើភីមដើរលេងយប់ដើរមកនេះ4នាក់ដើរលេងយប់មិនមែនដើររងថ្ងៃទេក៏មិនដើរខុយដែរដើរគាត់ដើរមកសុបាយអីចង់សប្តាហ៍ទេហត់ដែរដើរនោះមើងឲ្យដល់អ្នកផ្ទះទេគឺពួកខ្ញុំដើរគឺដើរលក្ខណៈសบายចង់សប្តាហ៍ទេហើយថ្ងៃអាទិត្យថ្ងៃអីខ្ញុំធ្វើការធ្វើឲ្យវិញគាត់ក៏ធ្វើការគេក៏ធ្វើការធ្វើការអស់គ្នាដែរ
ហ្នឹងហើយអ្នកនរខ្ញុំមកបញ្ចប់ vlog នេះតាមស្មាននេះវេលានេះថ្ងៃនេះថ្ងៃសៅទី20ហ្មងថ្ងៃហ្នឹងហ្នឹងថ្ងៃចុងថ្ងៃអាទិត្យហើយអូចុងថ្ងៃអាទិត្យទេតា24ទេថើបងថ្ងៃ4ចប់ vlog ថ្ងៃ24នេះថ្ងៃមកដើរលេងនឹងពេញអាណាអស់លុយតិចហ្នឹងគឺមានតែប៉ុណ្្នឹងទេ vlog ខ្ញុំហ៎ចៃមិនໄທໄທហ្នឹងអីខ្ញុំមកបិទ vlog តែប៉ុណ្្នឹងហើយអញ្ចឹងនិយាយទៅសរុបសាច់លុយដើរថ្ងៃនេះមកគឺបាយម្នាក់6,000បាយម្នាក់6,000ពីយ៉ាម្នាក់10,000កាត់ទៅដើរថ្ងៃនេះអស់តែ21,000គត់ញ៉ាំដូរ1,000ទៅ22,000ឃើញអត់យារាដើរមកយប់ចំណាយអត់ដល់ប៉ានេះតែម្នៃពួកខ្ញុំដើរតែកន្លែងសាមញ្ញសាមញ្ញកន្លែងរីះដែរមានតែអស់ហើយច្រើនពួកខ្ញុំចិត្តចិត្តតែវាសាមញ្ញសាមញ្ញអញ្ចឹងទេវាអស់លុយតិចដើរលេងសប្បាយអញ្ចឹងខ្ញុំអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូនេះហើយនឹងអរគុណមែនទេសម្រាប់ការ comment like share វីដេអូដែល support ខ្ញុំវាពិតជាមានន័យខ្លាំងមែនទេសម្រាប់ខ្ញុំវាដូចវាជាកម្លាំងចិត្តសម្រាប់ខ្ញុំអញ្ចឹងខ្ញុំចង់និយាយដល់អរគុណម្ដងទៀតអរគុណដល់អ្នកដែលគាំទ្រខ្ញុំហើយឥឡូវ good night sweet dream ជួបខ្ញុំនៅវីដេអូក្រោយគឺផាយជាចូលវីដេអូខ្ញុំទៅលេងឆ្នេរបោយតាប្រាំងពាក2ខ្ញុំចេញវីដេអូនេះហើយបានផុសឆ្នេរបោយតាតាំងអញ្ចឹងអ្នកដែលគាត់ទៅតាមបាន subscribe YouTube ឬក៏ like page Facebook អីចូលទៅ like subscribe ឲ្យហើយទៅ notification នេះដាក់កណ្ដឹងដាក់អីមកស៊ីផុសស៊ីអីទៅឲ្យវាតាមវីដេអូខ្ញុំផុសមកឲ្យឃើញមុនអញ្ចឹងណាដើម្បីស្រួលតាមដានភាគក្រោយៗខ្ញុំទៀតព្រោះថាវីដេអូនៅមានច្រើនផងអ្នកនរគ្នាមើលទៀតអញ្ចឹងខំតែអ្នកនរគ្នាទៅចូលចិត្តអញ្ចឹងបាយបាយ